ចា៎នេះខ្ញុំសូមគោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនដែលតែងតែតាមដានទស្សនារាល់កម្មវិធីផ្សាយរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍អសរាសប្តាហ៍នេះនាងខ្ញុំធីតាបានវិលមកជួបអារម្មណ៍អស់លោកអ្នកនាងសាជាថ្មីទៅតាមពេលវេលានឹងម៉ោងដដែលកម្មវិធីផ្ទះលេខ11តែងតែនាំអារម្មណ៍អស់លោកអ្នកទៅជួបជាមួយនឹងរឿងរ៉ាវថ្មីថ្មីប្លែកប្លែកអ្វីដែលអស្ចារ្យអ្វីដែលកម្របានឃើញគឺក្រុមការងារតែងតែខិតខំស្វែងរករូបភាពទាំងនោះដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាហើយនាងខ្ញុំក៏សូមជម្រាបផងដែរថាប្រសិនជាអស់លោកអ្នកមានរឿងរ៉ាវប្លែកប្លែកសូមកុំភ្លេចផ្ដល់ព័ត៌មានទាំងនោះមកកាន់ក្រុមការងារផ្ទះលេខ11តាមរយៈលេខទូរស័ព្ទ0173336023ហើយក្រុមការងារនឹងចុះទៅថតផ្ដិតយករូបភាពដោយផ្ទាល់តែម្ដងកម្មវិធីផ្ទះលេខ11អាចដំណើរការបានមកដល់សប្ដាហ៍ថ្ងៃអាស្រ័យដល់មានការគាំទ្រពីបណ្ដាប្រិយមិត្តទូរទស្សនិកជនពីគ្រប់មជ្ឈដ្ឋានគឺលោកតែងតែតាមដានទស្សនានិងឲ្យតម្លៃមកលើកម្មវិធីរបស់យើងជារៀងរហូតមកហើយពីកម្មវិធីក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបណ្ដាក្រុមហ៊ុននិងផលិតផលមួយចំនួនដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសុបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ067 9គុត0909អសុបបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសុបបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វេជ្ជសាស្ត្របុរាណអង្គរវេជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបុរាណជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបុរាណអាសយដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88ចា៎នាងខ្ញុំសូមជម្រាបផងដែរថាកម្មវិធីផ្ទះលេខ11មានផ្សាយជូនទស្សនារៀងរាល់រាត្រីថ្ងៃសុក្រវេលាម៉ោង 7:30 នាទីតទៅនិងមានចាក់ផ្សាយឡើងវិញនៅថ្ងៃពុធម៉ោង 1:30 នាទីរសៀលតទៅចា៎ប្រសិនជាអស់លោកអ្នកចារវល់ខកខានពុំបានទស្សនាតាមម៉ោងពេលអស់លោកអ្នកក៏អាចទស្សនាបានតាមរយៈ page Facebook របស់អប្សរាផ្ទាល់តែម្ដងដែលគ្រាន់តែអស់លោកអ្នកវាយពាក្យថាអប្សរាសង្ត្រាលជាអក្សរខ្មែរក៏បានឬក៏អក្សរអង់គ្លេសក៏បានចាសសម្រាប់សប្តាហ៍នេះគឺក្រុមការងារផ្ទះលេខ11បានចុះមកដល់ចិត្តស្ពានថ្មចំការដងហើយតាមព័ត៌មានដែលបានផ្ដល់ឲ្យក្រុមការងារផ្ទះលេខ11ថាមានលោកគ្រូខ្មែរម្នាក់ដែលជារូបស្នងដែលមានអង្គទូតសបរមីមកពីប្រទេសឥណ្ឌាហើយចាសអង្គទូតសបរមីរបស់លោកគ្រូគឺចេះនិយាយជាច្រើនភាសាតែម្ដងអញ្ចឹងនាងខ្ញុំជឿជាក់ថាប្រិយមិត្តទូរទស្សនិកជនប្រកាសជាចង់ដឹងចង់ឮចង់ឃើញថាតើលោកគ្រូអាចនិយាយបានប្រមាណភាសាហើយចំពោះការមើលងើជូនសិស្សគុនរបស់គាត់យ៉ាងណានោះចាបន្តិចទៀតនេះប្រិយមិត្តទូរទស្សនិកជននឹងបានទៅជួបលោកគ្រូជាមួយនៅនាងខ្ញុំទាំងអស់គ្នាចាមុនទៅជួបលោកគ្រូសូមអរអារម្មណ៍ប្រិយមិត្តទូរទស្សនិកជនទៅជួបជាមួយនឹងបងប្អូនដែលជាអាជីវករលក់ដូរនៅក្បែរនេះបន្តិចសិនវគ្គនេះនាំមកជូនដោយវិជ្ជាសាបរានអង្គរវិជ្ជាសាបរានអង្គរមានទទួលព្យាបាលជំងឺគ្រប់មុខដូចជាក្រពះពោះវៀនឬដងបាត់និងលើសម្ពាធឈាមទូរស័ព្ទលេខ017 6066អ្នកសួរបងស្រីចាបងសុខសប្បាយជាទេសុខបានចាបងជាស្អីបងខិតមកខាងនេះបន្តិចចាបងស្រីមានឈ្មោះអីដែរសុខខាន់ចាបងប្រកបមុខរបរនេះប្រហែលឆ្នាំហើយស្ទើម2ខែចាទៅតែបើទេចាហើយមើលបងស្រីឃើញលក់ច្រើនតើបងមានលក់អីខ្លះដែរលក់បាយសាច់បាយមាន់បាយសាច់ជ្រូកបតីបាញ់ចាំងចឹងនេះសម្រាប់ភេសជ្ជៈជារបស់បងដែររបស់ប្អូនចាចាហើយចាបងស្រីសម្រាប់មុខរបរមួយនេះតើអាចគ្រប់គ្រងជីវភាពគ្រួសាររបស់បងបានទេខ្ញុំគិតថាមុខរបរនៅតូចតាចមិនទាន់គ្រប់គ្រាន់សម្រាប់ពត់កូនណាកូនរៀនផងអីផងចាចាចាហើយសម្រាប់ការលក់ដូររបស់បងឃើញថាមានមុខម្ហូបជាច្រើនដូចជាកន្ទាលហើយអីគេទៀតបងអាចជម្រាបជូនបានទេបាទយើងបាញ់កាន់លោតអីទឹកទុកទាំងអស់ចាចាមីទាំងអស់តែម្ដងចាហើយសម្រាប់ការលក់ដូររបស់បងហ្នឹងតើបងលក់ប្រហែលពេលដែរនៅក្នុងមួយថ្ងៃខ្ញុំជាលក់បតែតៗរហូតជាងការតរងាយទៅ
ល្ងាចហើយអាចដាច់អស់ទេបងឬមួយក៏យ៉ាងណាដែរថ្ងៃណានេះទៅអស់ទៅថ្ងៃណាសល់តែសុំទិញទួយទៅអត់អីទេចាហើយសម្រាប់ការចំណាយពេលធ្វើតើបងត្រូវងើបតាំងពីម៉ោងប្រហែលដើម្បីធ្វើវាងើបតាំងពីម៉ោង3ម៉ោង3ភ្លឺចាហើយបងស្រីអធិស្ឋានតើបងមានគ្រួសារហើយនៅបងមានហើយចានោះហៅរងឯងដល់3កូននោះចាដល់3កូនចាបងមានកូនប្រហែលអ្នក3នាក់មានកូន3នាក់ហើយចាប្រុសប្រហែលស្រីប្រហែលបងស្រី2ផង1ចាបងស្រីបងអូនសូមសួរអំពីចំណាប់អារម្មណ៍របស់បងសប្តាហ៍ថ្ងៃតើបងមានជំនឿទៅលើអាគមអ៊ំអាមរបស់ខ្មែរយើងដែរទេខ្ញុំអត់ដឹងដែរបាទចាអូចាសម្រាប់ការលក់ដូររបស់បងតើបងមានដូចជាយន់រកស៊ីអីអីអញ្ចឹងតើបងមានទេមានទិញទួចតែចានេះហេះគ្រាន់ថាយើងរកស៊ីតែតែមានហើយមានចាអត់ហូបអត់អីសុំកន្លែងលក់ដូរអីអញ្ចឹងចានេះមិនមែនជារឿងអៀនខ្មាស់ទេបងធម្មតាបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាទូទៅហើយក្នុងការគោរពចាពីព្រោះថាជំនឿទៅលើអបិយជំនឿអគុំអ៊ំអាងរបស់ខ្មែរយើងគឺតែងតែមានចាហើយតើបងស្រីធ្លាប់ទស្សនាកម្មវិធីផ្ទះលេខ11ដែរទេធ្លាប់នៅបងណោះចាបងប្អូនចាមកពីកម្មវិធីផ្ទះលេខ11គឺចង់ស្វែងរកលោកគ្រូម្នាក់ប៉ុន្តែនេះខ្ញុំជឿជាក់ថាបងស្រីទៅតែលក់ដូរថ្មីថ្មីអញ្ចឹងបងស្រីមិនសូវស្គាល់ប្រហែលទេអញ្ចឹងក៏មិនថ្មីដែរប៉ុន្តែបងស្រីសម្រាប់ការទស្សនាកម្មវិធីយើងខ្ញុំតើបងតាំងពីទស្សនាហ្នឹងបងចាំទេតើបងទស្សនាឈុតឆាកអ្វីដែរដល់ពេលតាំងពីម៉ោងនេះមកលេងបានសូវមើលទៅចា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 បងគឺថាឥឡូវកាន់តែងាយស្រួលមែនទែនតែម្ដងចាបើសិនជាបងរវល់ចាបងអាចចូលទៅកាន់ page របស់អសរា TV បានដែលគ្រាន់តែវាយពាក្យថាអសរាសង្ត្រាលជាអសរអង់គ្លេសក៏បានឬមួយក៏អសរខ្មែរក៏បានដែរចាគឺថាគ្រប់កម្មវិធីរបស់អសរាទាំងអស់គឺនៅក្នុង page នឹងតែម្ដងចាបងអាចទស្សនាបាននៅពេលដែលបងទំនេរពីការងារចាអរគុណច្រើនបងស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃចាប់ដល់កិច្ចសម្ភារសម្រាប់ក្រុមការងារទៅលេខ11ហើយជាចុងក្រោយបងសូមជូនពរបងសូមឲ្យជោគជ័យសម្រាប់មុខរបរមួយនេះហើយសូមឲ្យបងមានជីវភាពធូរធារចារកទទួលទានមានបានមានហេងៗទាំងអស់គ្នាអរគុណច្រើនជម្រាបលាបងស្រីបាទ